បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកមីងលោកពូទាំងអស់គ្នាដែលនិយមតាមដានក៏ដូចជាចាំយកតម្រុយពី Channel ខ្ញុំបាទតម្រុយឆ្នោតអវងបាទថ្ងៃនេះខ្ញុំបាទវិលមកជួបប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាថ្មីសម្រាប់យកពំនាំជាមួយនឹងតម្រុយសម្រាប់ថ្ងៃថ្មីគឺថ្ងៃទី20ខែ8ឆ្នាំ2026អញ្ចឹងប្រិយមិត្តអស់គ្នាដែលទើបទៅចូលមកវីដេអូថ្មីថ្មីមិនទាន់បានចុច like កុំភ្លេចចុច like ដើម្បីទទួលបាននៅរាល់តម្រុយឆ្នោតថ្មីថ្មីពី Channel ខ្ញុំបាទតម្រុយអាវងអញ្ចឹងសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នាបាទបានជួយចុច like ក៏ដូចជា Subscribe ហើយដើម្បីបាទទទួលបានជាមួយនឹងតម្រុយថ្មីថ្មីពី Channel ខ្ញុំបាទអញ្ចឹងកុំឲ្យខាតពេលវេលាប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាយូរយើងមកហៅជាមួយនឹងតម្រុយពីលេខសម្រាប់ថ្ងៃស្អែកបាទខ្ទង់ទី1នៅថ្ងៃស្អែកបាទគឺយើងមានបាទ74ហើយនឹងខ្ទង់ទី2បាទគឺយើងមាន23ហើយនឹងខ្ទង់ទី3គឺយើងមានបាទ61ចឹងសម្រាប់ពីលេខគឺយើងមានតែប៉ុណ្្នឹងទេឥឡូវយើងងាកមកមើលជាមួយនឹងអា3លេខអា3លេខយើងនៅថ្ងៃស្អែកខ្ទង់ទី1បាទគឺយើងមានបាទ902ហើយនៅខ្ទង់ទី2គឺយើងមានបាទ6បាទ18ហើយខ្ទង់ទី3គឺយើងមានបាទ500បាទ82អញ្ចឹងសង្ឃឹមតែប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទបានយកបីក៏ដូចជាសិភៅបាទគាត់រួចរាល់សម្រាប់បាទលេខទុកលេងនៅថ្ងៃស្អែកណាបាទហើយយើងមកមើលជាមួយនឹងលេខអូខ្ទង់យើងវិញលេខអូខ្ទង់យើងនៅថ្ងៃស្អែកខ្ទង់ទី1បាទយើងមានបាទឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទអូខ្ទង់5ប្រិយមិត្តទាំងគ្នាបាទហើយនៅខ្ទង់ទី2បាទយើងមានបាទខ្ទង់8អញ្ចឹងលេខតម្រុយនេះគឺយើងបាទមានតែប៉ុណ្្នឹងទេហើយលេខនេះសុទ្ធតែជាលេខល្អៗដែលខ្ញុំបាទបានបាទគុណគូក៏ដូចជាបាទរៀបចំជាពិសេសសម្រាប់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាលេខនៅថ្ងៃស្អែកគឺថ្ងៃទី20ខែ8ឆ្នាំ2026បងប្អូនទាំងអស់គ្នាយកទៅលេងនៅម៉ោង4ក៏បានម៉ោង6ក៏បានហើយអញ្ចឹងវីដេអូតម្រុយសម្រាប់ថ្ងៃនេះគឺយើងមានតែប៉ុណ្្នឹងទេហើយសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែជួយចុច like ក៏ដូចជា Subscribe ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទត្រូវទាំងធំត្រូវទាំងតូចត្រូវទាំងអស់ទាំងអស់គ្នា។